គាត់កាពះពោះវៀន ព្រោះគាត់ជំងឺពីរមុខហ្នឹងវាតាមទន្ទឹមគ្នាទីមួយគឺឆ្អល់ពោះតឹងពោះហូបបន្លែអីស្រស់ៗទៅមករៀកមកភ្លាមភ្លាមហ្នឹងមកអត់កិននេះរបៀបដូចមកស្រស់ស្រស់ភ្លាមភ្លាមហ្មងធ្វើយើងឆ្អល់ពោះតឹងពោះថប់ដង្ហើមសម្រាមទៅលក់ហើយធ្វើយើងរួយដៃរួយជើងរួយកស្វាំភ្នែកថប់ដង្ហើមឈឺក្បាលងឹតមុខស្លុបស្លុបភ្លេចភ្លាំងច្រើនស្បែកក្តៅក្បែកស្បែកស្អាតស្បែកស្ងួតតឹងពោះឆ្អល់ពោះថប់ដង្ហើមសម្រាមអត់គ្រប់គ្រាន់រួយដៃរួយជើងអស់កម្លាំងឈឺក្បាលជាប្រចាំទៅអ្នកខ្លះភ្លេចភ្លាំងច្រើនមួម៉ៅច្រើនហើយភ្នែកយើងគូមិនស្រឡះដែរហើយពោះនឹងឆ្អល់ដាក់អីទៅបន្តិចគឺឆ្អល់ពោះតឹងពោះអាសាអាសារៀកនឹងតិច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 នឹងអាសាក្តៀននឹងបាត់ជើងញឹកមែនបាត់ជើងមិនអស់មិនស្រឡះពីពោះធ្វើយើងសាច់ក្តៅកកុកបើមនុស្សស្រីអាសាជាប់មុខវាឆាប់ជាប់មុខវាដើមមិនទៀងគឺទី1គឺដោយសារការជំងឺនឹងវាមួម៉ៅច្រើនសម្រាប់អត់គ្រប់តែអញ្ចឹងស្បែកយើងស្អាតស្បែកស្ងួតស្បែកមិនស្រស់ថ្លាដូចគេទេមនុស្សស្រីធ្វើយើងមានមុនមានអីគឺមិនចង់រៀបទេដោយសារស្បែកយើងវាក្តៅអញ្ចឹងបញ្ហាជំងឺហ្នឹងគឺពាក់ព័ន្ធពវៀនធំនេះទុកយូរវាធ្វើយើងឲ្យលាកពវៀនធំធ្វើយើងស្កើមទៅរីងទៅរីងទៅពោះហ្នឹងតឹងទៅហើយថប់ថប់ដង្ហើមហ្នឹងរួយកស្វាងភ្នែកឈឺក្បាលរួយសក់រួយអីហ្នឹងអ្នកខ្លះឆាប់ស្កើក៏ដោយសារជំងឺហ្នឹងដែរតែអញ្ចឹងខ្ញុំមានផលិតផលគឺថ្នាំកាពះដាំតាខោជាចំណិតដើមឈើហ្នឹងហូបឲ្យត្រជាក់ពវៀនធំដើរខ្យល់ហើយថ្នាំរដូងបានគឺហូបឲ្យរួញរួញម្ដងតិចម្ដងតិចយូរយូរស្វិតដូចសាច់កណ្ដាលអញ្ចឹងហើយថ្នាំនេះគឺអត់មានប្រើពេលយូរទេប្រើពេលដូចថាអាយុតិចគឺចាប់ពី3ថ្ងៃទៅមួយអាទិត្យហ្នឹងចាប់ផ្ដើមប្រែប្រួលរហូតទៅហើយតិចខ្លួនដើរខ្យល់ស្រួលសម្រាប់បានហូបបានបានតែធូរហើយហ្នឹងប៉ុន្តែត្រូវតមដែរបានលឿនថ្នាំកាពះគឺដាំទឹកហូបមួយថ្ងៃហូបទឹកបាន2លីត្រកន្លះទៅ3លីត្រអត់មានល្វីងចត់ទេចំណែកថ្នាំរដូងបានគឺហូបមួយថ្ងៃ2ពេញអាកាមួយព្រឹកមួយល្ងាចហ្នឹងឲ្យរួញរដូងតើតែផ្លូវលមុខស្រឡះបាត់ជើងអស់អស់ទៅយើងហូបថ្នាំកាពះទៅវាលឿនហើយទី1គឺបាត់ជើងស្រឡះពីក្នុងពវៀនធំមកបានន័យថាដើរខ្យល់ស្រួលតិចពវៀនធំសម្ញានគ្រប់គ្រាន់មានអារម្មណ៍ថាស្រស់ថ្លាមានអារម្មណ៍ថាចង់ធ្វើការអីទៅណាធ្វើទៅណាទៅណាមានអារម្មណ៍ស្រស់ស្រាយមានកម្លាំងបាត់ថប់ដង្ហើមបាត់ឈឺក្បាលស្វាងភ្នែករួយកព្រោះការជំងឺហ្នឹងវារួយកស្វាងភ្នែកក៏ដោយសារឈាមរត់អត់ស្រួលបាត់ជើងវាមិនស្រឡះពីពោះជាតិអាស៊ីតច្រើនរួយដៃរួយជើងចុករួយដៃជើងអស់កម្លាំងអាសាសាច់នឹងក្តៅកកុកទៅជួនណាយើងធ្វើយើងមួម៉ៅច្រើនស្លុបផ្លុបភ្លេចច្រើនអញ្ចឹងនឹងជំងឺហ្នឹងប៉ុន្តែថ្នាំខ្ញុំគឺប្រើចំគោលដៅទី1តូមដែរថ្នាំកាពះគឺដាំទឹកហូបជាប្រចាំកុំហូបទឹកផ្សេងហូបទឹកកសៀវទៅចំណែកថ្នាំរដូងបាតមួយថ្ងៃ2ពេញអកមួយព្រឹកមួយល្ងាចក្រោយបាយហ្នឹងគឺហូបឲ្យរួញហើយមានវិធីប្រើមានវិធីតមនៅក្នុងហ្នឹងហើយមានចម្ងល់ចុចមកសួរបានលេខទូរស័ព្ទមាន3ប្រព័ន្ធហ្នឹងទទួលតជាទទួលរហូតឲ្យតែបងប្អូនចុចមកស្មានណាក៏ទទួលដែរ។